បាទទូនជនជាទីគោរពនិងជាទីមេត្រីដែលឡាយយើងក៏លើកទៅមើលព័ត៌មានមួយទៀតបាទហើយពាក់ព័ន្ធទៅនៅក្នុងបាទត្រីមាសទី1ឃើញថាដើមឆ្នាំ2019ខាងមុខនេះគម្រោងលំនៅឋានតម្លៃសំរុំបាទសម្រាប់លក់ជូនបាទមន្ត្រីរាជការនៅក្នុងគម្រោងបាទទីក្រុងរណបសេរីមង្គលរបស់ក្រុមហ៊ុន World Bridge និងត្រូវសាងសង់បាទផ្ទះរួចរាល់ប្រមាណ300ទៅ400ខ្នងនៅដំណាក់កាលទី1បាទដំណាក់កាលដំបូងសម្រាប់បាទផ្ដល់ឲ្យអធិជនរបស់ខ្លួនដែលជាបុគ្គលិកបាទមន្ត្រីរាជការទៅហ៊ានជនពិការដែលមានប្រាក់ចំណូលបាទកម្រិតទាបនិងមធ្យមខណៈដែលបច្ចុប្បន្នគម្រោងនេះបាននឹងកំពុងតែសម្រុកបាទការសាងសង់បាទជាខ្លាំងតែម្ដងបាទជារៀងរាល់ថ្ងៃតែម្ដងបាទលោកអយុសុធិរិទ្ធដែលជាប្រធានគ្រប់គ្រងទូទៅនៃគម្រោងលំនៅឋានតម្លៃសំរុំរបស់បាទក្រុមហ៊ុន World Bridge បានឲ្យដឹងថាបច្ចុប្បន្នគម្រោងនេះកំពុងមានការសាងសង់បាទជាប់ជានិច្ចនិងមិនមានការប្រែប្រួលអ្វីនោះឡើយហើយបាទតាមផែនការគឺថារបស់ក្រុមហ៊ុននៅដំណាក់កាលដំបូងនៃត្រីមាសទី1បាទដើមឆ្នាំ2019ខាងមុខនេះនឹងមានការបកលផ្ទះជូនអតិថិជនពិសេសជាមន្ត្រីរាជការដែលបានចុះឈ្មោះទិញគណៈអាចចូលទៅស្នាក់នៅបានហើយប្រមាណរហូតដល់ទៅ300ទៅ400ខ្នងឯនោះបាទតទៅនេះសូមស្ដាប់ការលើកឡើងបាទពីសំណាក់លោកអយុសុធិរិទ្ធបន្តិចបាទតេតងចំណុចនេះដែរខ្ញុំសូមបញ្ជាក់ម្ដងទៀតទៅខាងអតិថិជនរបស់យើងក៏ដូចជាទស្សនិកជនទូទៅដែរអំពីគម្រោងទីក្រុងរណបស្រីមង្គលរបស់យើងនេះគឺយើងជាគម្រោងមួយដែលអនុវត្តដោយក្រុមហ៊ុន World Bridge ដែលយើងមានកេរ្តិ៍ឈ្មោះស្រាប់ហើយនៅក្នុងទីផ្សារហើយអ្វីដែលយើងបានធ្វើហើយនឹងកំពុងតែធ្វើនេះគឺយើងប្រឹងប្រែងខ្លាំងមែនទែនអញ្ចឹងកុំឲ្យគាត់មានការបារម្ភយើងគឺធ្វើទៅមុខជានិច្ចដើម្បីធានាថាត្រឹមដើមឆ្នាំ2020គឺរាល់អាគាររាល់សំណង់នៅក្នុងគម្រោងរបស់យើងគឺបញ្ចប់គ្រប់សពសពគ្រប់សម្រាប់ពួកគាត់អញ្ចឹងអត់មានជាការបារម្ភអីទេហើយអួយពួកយើងយើងគិតពីកេរ្តិ៍ឈ្មោះក្រុមហ៊ុនរបស់យើងយើងគិតពីកេរ្តិ៍ឈ្មោះមួយសំខាន់អ្វីដែលយើងធ្វើសម្រាប់ពួកគាត់នៅពេលនេះគឺយើងបានគិតដល់20 30ឆ្នាំខាងមុខទៀតដើម្បីធានាថា20 30ឆ្នាំទៀតការរស់នៅកន្លែងនេះគឺល្អសម្រាប់ពួកគាត់ហើយមានតែសំណូមពរអតិថិជនបញ្ញាបញ្ញាព្រោះអីខ្លាចតំបន់នៅកន្លែងនេះតំបន់អភិវឌ្ឍខ្លាំងមែនទែនផ្លូវកវ៉ាត់ក្រុងទី3គឺនៅក្បែរហ្នឹងទេហើយអាចមានគម្រោងខាងតាមដឹងគឺស្នាក់ខាខេតអីរដ្ឋបាលខេតក៏អាចគេបដូរទីតាំងមកក្បែរគម្រោងយើងទៀតអញ្ចឹងតំបន់នេះមួយគឺយើងមានគ្រប់សពទាំងអស់អញ្ចឹងទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកហើយផ្នែកសេដ្ឋកិច្ចផ្នែកហេដ្ឋារចនាសម្ព័ន្ធទៅយើងមានទាំងអស់តែម្ដងបាទខ្ញុំសូមជម្រាបផងដែរថាគម្រោងផ្ទះតម្លៃសំរុំមួយនេះបាននឹងកំពុងធ្វើការអភិវឌ្ឍនៅលើផ្ទៃដីជាងគេថា20ហិកតាស្ថិតនៅតាមបណ្ដោយផ្លូវបាទជាតិលេខ21បាទនៅក្នុងឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលប្រមាណតែ8គីឡូម៉ែត្រទេពីទីក្រុងតាខ្មៅបាទហើយបើតាមការគូសបញ្ជាក់ពីនាយកគ្រប់គ្រងបាទលោកអយុសុធិរិទ្ធដដែលនឹងបានបង្ហាញថាគម្រោងលំនៅឋានតម្លៃសំរុំឃើញថានៅក្នុងគម្រោងបាទទីក្រុងរណបសេរីមានកលនេះក៏មានការបង្កើតជាកន្លែងបណ្ដុះបាទគេថាបណ្ដុំសហគ្រាសខ្នាតតូចនិងមធ្យមមួយនៅទីនោះផងដែរដែលវានឹងជួយឲ្យប្រជាពលរដ្ឋដែលរស់នៅទីនោះអាចស្វែងរកឱកាសការងារកាន់តែល្អប្រសើរកាន់តែងាយស្រួលក្នុងការប្រកបបាទការរស់នៅជីវភាពប្រចាំថ្ងៃផងដែរហើយតាមប្រសាសន៍របស់មន្ត្រីជាន់ខ្ពស់នៃក្រសួងរៀបចំដែនដី
នគររូបនីយកម្មគណៈបានធ្លាប់ឲ្យដឹងថាក្រៅពីគម្រោងអភិវឌ្ឍគម្រោងលំនៅឋាននិងទីក្រុងរណបគឺថាក្រសួងរៀបចំដែនដីក៏បានគិតគូរបាទអភិវឌ្ឍលំនៅឋានដែលមានតម្លៃសមរម្យបាទសម្រាប់ប្រជាពលរដ្ឋដែលមានចំណូលទាបនិងមធ្យមបានចំនួន3ទីតាំងបន្ថែមទៀតស្មើនឹង8000លំនៅឋានហើយតាមការគិតគូរគឺថាជំរឿនប្រជារាស្ត្របាទនៅឆ្នាំ2030ខាងមុខនេះប្រជាពលរដ្ឋកម្ពុជាប្រមាណ18លាននាក់ពេលនឹងមានតម្រូវការលំនៅឋានថ្មីប្រមាណ1លាន100ខ្នងបន្ថែមទៀតគណៈនៅរាជធានីភ្នំពេញបាទឃើញថានឹងទីប្រជុំជនផ្សេងផ្សេងនឹងមានតម្រូវការលំនៅឋានរហូតដល់ទៅបាទ50,000ខ្នងនៅក្នុងមួយឆ្នាំបាទ